យន្តដឹកបន្លែមួយគ្រឿងបានបែកកង់ករេចង្កត់ទៅបុករថយន្តម៉ាក Rang Rover បណ្ដាលឲ្យគៀបជើងស្ត្រីមានផ្ទៃពោះម្នាក់រងរបួសធ្ងន់រថយន្តដឹកបន្លែម៉ាកសាំយ៉ុងធ្វើដំណើរសុកសឹកស្រាប់តែបែកកង់ករេចង្កត់ទៅបុករថយន្តម៉ាក Rang Rover ពីក្រៅពេញទំហឹងបណ្ដាលឲ្យខ្ទេចរថយន្តទាំងសងខាងនិងគៀបជើងស្ត្រីមានផ្ទៃពោះម្នាក់បណ្ដាលឲ្យរងរបួសធ្ងន់ត្រូវបានប្រជាពលរដ្ឋចេញទៅជួយសង្គ្រោះភ្លាមៗហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 23:00 នាទីយប់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021ស្ថិតនៅតាមបណ្ដាផ្លូវជាតិលេខ 6A ភូមិគិនឃ្លាំងសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញប្រភពព័ត៌មានពីបរិះម្នាក់ដែលឃើញហេតុការណ៍នេះបញ្ជាក់ថាមុនកាត់ហេតុមានរថយន្តដឹកបន្លែម៉ាកសាំយ៉ុងស្លាកលេខភ្នំពេញ 2AY2804 បើកបរនឹងធ្វើដំណើរដោយប្តីប្រពន្ធ2នាក់ក្នុងគោលដៅទៅភ្នំពេញពេលមកដល់ចំណុចកាត់ហេតុស្រាប់តែរថយន្តនេះបានបែកកង់និងរេចង្កូតទៅបុកពីក្រោយរថយន្តម៉ាក Rang Rover ស្លាកលេខភ្នំពេញ 2BL6780 បណ្ដាលឲ្យរថយន្ត Rang Rover រងការខូចខាតយ៉ាងដំណំផ្នែកខាងក្រោយចំណែកឯរថយន្តម៉ាក Samsung បានបន្តបុកឡើងខឿនថ្មចែកត្រង់ផ្លូវខូចខាតខ្ទេចផ្នែកខាងមុខនិងបានជ្រុះបន្លាយក្របលើកន្លែងអង្គុយរបស់ស្ត្រីមានផ្ទៃពោះដែលជាប្រពន្ធតែកងឡានដឹកបន្លាយនោះនិងគៀបជើងជាប់ក្នុងរថយន្តថែមទៀតផងប្រភពដដែលបន្តថាក្រោយការហេតុប្តីរបស់ស្ត្រីរងគ្រោះនិងប្រជាពលរដ្ឋបាននាំគ្នាលើកបន្លាយចេញហើយគាត់ទ្វាររហូតយកបានស្ត្រីរងគ្រោះនិងបានឃើញថារងរបួសធ្ងន់ត្រង់ជើងក៏ត្រូវបានគេបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យទាំងពីរអ្នកប្តីប្រពន្ធភ្លាមៗតែម្ដងចំណែកឯបន្លែលើរថយន្តត្រូវបានបងប្អូនភៀកគីរថយន្តដឹកបន្លែសាងឲ្យអ្នកផ្សេងមកដឹកទៅភ្នំពេញវិញជាមួយគ្នានេះសមត្ថកិច្ចជំនាញចរាចរណ៍ក៏បានចុះទៅដល់ទីតាំងកើតហេតុដើម្បីវាស់វែងខណៈភៀកគីរថយន្តម៉ាក Rang Rover ក៏នៅរងចាំដំណោះស្រាយជុំវិញករណីនេះផងដែរពីនាងខ្ញុំស្រីនិត The Time News